្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី23ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះ 0.12 ពិន្ទុឬ 0.03% មកនៅ 415.58 ទំហំជួញដូរសរុបក៏បានធ្លាក់ចុះនឹងស្រាខ្លាំងមានតែភាគហ៊ុនចំនួន 69,245 ប៉ុណ្ណោះដែលបានផ្លាស់ប្ដូរដីក្នុងតម្លៃសរុបប្រហែល 300.7 លានរៀលឬប្រហែល 92,200 ដុល្លារអាមេរិកមានតែភាគហ៊ុន 2 ប៉ុណ្ណោះដែលបានកើនឡើងនៅលើផ្សារគោលខណៈដែលភាគហ៊ុនសេសសល់គឺធ្លាក់ចុះឬនៅដដែលរដ្ឋកោះទឹកស្វាយ័តក្រុងភ្នំពេញកើនឡើង 0.57% ឬ40រៀលដល់ 7,060 រៀលក្នុងមួយហ៊ុនហើយក្រុមហ៊ុន Pastec Cambodia បានឡើង0.41% ឬ10រៀលដល់ 2,440 រៀលក្នុងមួយហ៊ុនចំណែកភាគហ៊ុនដែលនៅរក្សាតម្លៃដដែលគឺធនាគារ Acelida ក្រុមហ៊ុន Melikuj Education និងក្រុមហ៊ុន Cam GSM ភាគហ៊ុនចំនួន4បានធ្លាក់ចុះនៅថ្ងៃនេះដោយកំពុងផែស្វ័យ័តក្រុងភ្នំពេញគឺជាអ្នកចាញ់ដធំបំផុតដែលបានធ្លាក់ចុះ 1.28% ឬ200រៀលមក 15,400 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺក្រុមហ៊ុន Grand Twin International ធ្លាក់ចុះ 0.59% ឬ20រៀលមក 3,370 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលធ្លាក់ចុះគឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនិងកំពង់ផែស្វាយ័តក្រុងព្រះសីហនុនៅលើផ្សារកំណាយក្រុមហ៊ុនទាំងពីរនៅរក្សាតម្លៃដដែលដោយក្រុមហ៊ុន GS Land មានតម្លៃ 3,500 រៀលក្នុងមួយហ៊ុនខណៈ DBD Engineering ស្ថិតនៅតម្លៃ 2,100 រៀលក្នុងមួយហ៊ុនធនាគារ Acelida ជាថ្មីម្ដងទៀតបានកត់ត្រាទំហំជួញដូរខ្ពស់បំផុតប្រចាំថ្ងៃជាមួយនឹងភាគហ៊ុនផ្លាស់ប្ដូរដីចំនួន 29,056 ដែលមានតម្លៃសរុបប្រហែល 218.6 លានរៀលឬ 53,253 ដុល្លារអាមេរិកដែលស្មើទៅនឹង 41.5% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី23ខែកក្កដាក្រុមហ៊ុន Cam GSM បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតទី2ប្រចាំថ្ងៃសម្រាប់ថ្ងៃទី2ជាមួយនឹងការផ្លាស់ប្ដូរដីភាគហ៊ុនចំនួន 26,495 ដែលស្មើនឹង 37.8% នៃទំហំជួញដូរនៅថ្ងៃអង្គារនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតក្រុមហ៊ុន Acelida Security PLC ទទួលបានការយល់ព្រមដោយជោគជ័យពីនាយកតកមូលបត្រកម្ពុជាដើម្បីចាប់ផ្ដើមចែកចាយលក់ទិញត្រឡប់មកវិញឬទូទាត់សងមូលនិធិបានចរន្ត Asset Management Cambodia PLC Asia Equity Fund ឬ BAMC Asia Equity Fund នេះធ្វើឲ្យក្រុមហ៊ុន Acelida Security PLC ក្លាយជាក្រុមហ៊ុនចែកចាយលក់ទិញត្រឡប់មកវិញឬទូទាត់សងនៃគម្រោងវិនិយោគរួម Collective Investment Scheme ឬ CIS ដំបូងគេនៅកម្ពុជាពិធីសម្ពោធផ្លូវការបានធ្វើឡើងនៅព្រឹកថ្ងៃអង្គារក្រោមអធិបតីភាពឯកឧត្តមសុសជាតិអគ្គនាយកនៃនាយកតកមូលបត្រកម្ពុជានៅក្នុងខែវិច្ឆិកាឆ្នាំ2023ក្រុមហ៊ុនបានចរន្ត Asset Management Cambodia បានទទួលការយល់ព្រមពីនាយកតកមូលបត្រកម្ពុជាដើម្បីបើកដំណើរការមូលនិធិ BAMC Asia Equity Fund ដែលជាមូលនិធិគម្រោងវិនិយោគរួម CIS ដំបូងគេនៅកម្ពុជាដែលត្រូវបានអនុម័តដោយនាយកតកមូលបត្រកម្ពុជា8ខែក្រោយមកក្រុមហ៊ុនបានចរន្ត Asset Management Cambodia បានទទួលការយល់ព្រមសម្រាប់ការចុះឈ្មោះមូលនិធិ
ពីនាយកតកមូលបត្រដើម្បីចាប់ផ្ដើមការវិនិយោគនៅក្នុងគម្រោងមូលនិធិនេះនៅថ្ងៃទី15ខែកក្កដាឆ្នាំ2024តម្លៃប្រចាំថ្ងៃនឹងចាប់ផ្ដើមឆ្លុះបញ្ចាំងពីការវិតម្លៃនៃទ្រព្យសកម្មមូលដ្ឋាននៅក្នុងមូលនិធិ BAMC Asia Equity Fund ឥឡូវនេះវិនិយោគិនដែលមានចំណាប់អារម្មណ៍អាចតាក់ទងទៅតំណាងនៅក្រុមហ៊ុន Acelida Security PLC ដើម្បីចាប់ផ្ដើមស្វែងរកវិធីក្នុងការទិញមូលនិធិដែលរំពឹងថានឹងធ្វើពិពិតកម្មជាមួយនឹងភាគហ៊ុនយ៉ាងហោចណាស់30នៅទូទាំងតំបន់អាស៊ី Pacific ដោយមិនរាប់បញ្ចូលប្រទេសជប៉ុននិងនៅក្នុងវិស័យផ្សេងៗមួយចំនួនដោយងាកទៅមើលវិស័យពន្ធដារវិញរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសចុះថ្ងៃទី16ខែកក្កដាឆ្នាំ2024ដោយបង្កើតអង្គភាពសវនកម្មពន្ធដារពិសេសស្មើនឹងនយោឋានដែលដំណើរការក្រោមអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រការនេះចែងថាអង្គភាពសវនកម្មពន្ធដារថ្មីនេះគឺជាយន្តការមួយដើម្បីជំរុញនិងពន្យារការដោះស្រាយបញ្ហាអ្នកជាប់ពន្ធពាក់ព័ន្ធនឹងសវនកម្មពន្ធដារឲ្យបានឆាប់តាមដែលអាចធ្វើទៅបានស្របតាមច្បាប់និងបទបញ្ញត្តិរបស់កម្ពុជាដើម្បីកែលម្អបរិយាកាសធុរកិច្ចនិងវិនិយោគបន្ថែមទៀតនៅកម្ពុជាប្រាក់រៀលឡើងថ្លៃបន្តិចដល់ $4,107 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកជួញដូរនៅតម្លៃ 104.46 តម្លៃប្រេងបានធ្លាក់ចុះនៅថ្ងៃអង្គារបន្ទាប់ពីមន្ត្រីធនាគារកណ្ដាលអឺរ៉ុបបានណែនាំអំពីការកាត់បន្ថយអត្រាការប្រាក់ដែលធ្វើទៅបាននៅក្នុងខែកញ្ញាតែបានធ្វើឲ្យមានតុល្យភាពវិញដោយសម្ពាធពីក្តីសង្ឃឹមជាថ្មីនៃបទចម្បាញ់នៅក្នុងសង្គ្រាមនៅហ្គាហ្សាកិច្ចសន្យាអនាគតប្រេងឆៃប្រិនសម្រាប់ខែកញ្ញាបានកើនឡើង18សេនដល់ $82.58 ដុល្លារអាមេរិកក្នុង1បារ៉ែលប្រេងឆៃ West Texas Intermediate របស់អាមេរិកសម្រាប់ខែកញ្ញាបានកើនឡើង16សេនដល់ $78.56 ដុល្លារអាមេរិកក្នុង1បារ៉ែលតម្លៃមាសបានរក្សាស្ថិរភាពខណៈដែលអ្នកវិនិយោគបានកំពុងរង់ចាំសម្រាប់ទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកក្នុងសប្តាហ៍នេះសម្រាប់ភាពច្បាស់លាស់អំពីការកំណត់ពេលវេលាសម្រាប់ការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកមាស Spot Gold ស្ទើរតែមិនផ្លាស់ប្ដូរគឺនៅ2,396.57ដុល្លារអាមេរិកក្នុងមួយអោនកិច្ចសន្យាអនាគតមាសរបស់សហរដ្ឋអាមេរិកបានបន្ថែម 0.1% ដល់2,308ដុល្លារអាមេរិកគិតត្រឹមម៉ោងបិទផ្សារនៅកម្ពុជានៅល្ងាចថ្ងៃអង្គារកិច្ចសន្យាអនាគត S&P 500បានថ្លៃចុះ 0.14% ដែលអ្នកវិនិយោគបានត្រៀមខ្លួនរួចជាស្រេចសម្រាប់របាយការណ៍ប្រាក់ចំណូលពីក្រុមហ៊ុនធំៗបន្ទាប់ពីតារាងសន្ទុះនេះបានបង្ហាញពីថ្ងៃល្អបំផុតក្នុងរយៈពេលជាង1ខែកិច្ចសន្យាអនាគតដែលភ្ជាប់ទៅនឹងសន្ទុះផ្សារភាគហ៊ុនទាំងមូលគឺមិនមានការប្រែប្រួលខ្លាំងនោះទេដោយកិច្ចសន្យា Dow Jones Industrial Average បានធ្លាក់ចុះ 0.08% ហើយ Nasdaq 100បានបាត់បង់ 0.26% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia. Thank you.